ខ្ញុំលើកឧទាហរណ៍អំពីរឿងការវែកញែកអំពីគុណមេត្តាបិតារបស់ព្រះសង្ឃតិចហើយបងប្អូនយកទៅពិចារណាតើបងប្អូនអាចវែកញែកបានដែរឬទេហើយពីដើមរៀងរៀបមកបងប្អូនមានដែរវែកញែកបានដែរឬទេអារឿងគុណមេត្តាបិតាហ្នឹងថាខ្ញុំវាជ្រិញអូជ្រិញជ្រិញអ្នកទេសនានិយាយពីទេសនោះធ្វើដូចខ្លួនឯងនោះគោរពម៉ែគោរពឪនោះខ្លាំងណាស់ណាតាំងប្រសងអីហ្នឹងស្មាទោម៉ែបង្រើតាំងពីក្បាលរហូតដល់ចុងជើងប៉ុន្តែនិយាយពីទេសពីគុណម៉ែខាងធ្វើដូចខ្លួនឯងហ្នឹងលិតបាតជើងម្ដាយអញ្ចឹងណាម្ដាយមានគុណខ្លាំងណាស់រៀបរាប់តាំងពីនៅក្នុងអូតូហ្នឹងម្ដាយធ្វើអ្វីខ្លះពេលកើតមកម្ដាយដូចឆ្លងមហាសាគរយ៉ាងមិនយ៉ាងមិនអូយថាទេសនោះទេប៉ិនសត្វតកូនអកតញ្ញូទាំងអស់ហ្នឹងប៉ិនចាំកម្ពីឲ្យគេធ្វើលើកមកដូចតែគេហ្នឹងវាគ្រាន់បើទឹកធាប់ណាស់អញ្ចឹងដល់ពេលខ្ញុំខ្ញុំចាប់ដើមថ្លឹងខ្ញុំបោះយកចិត្តស្រឡាញ់ម្ដាយសំណោះម្ដាយហ្នឹងបោះចូលទៅក្នុងចិត្តខ្ញុំមើលរូបថតម្ដាយខ្ញុំមើលអត់បានយូរទេបងប្អូនមើលតែ5នាទីអាលីងលងទឹកភ្នែកមកហ្មងខ្ញុំចាប់ដើមសួរខ្លួនឯងថាតើស្អីខ្លះដែលវាដិតជាប់អារម្មណ៍ខ្ញុំធ្វើឲ្យខ្ញុំមើលមុខម្ដាយអត់បានម្ដាយពើពោះហ៎អត់ទេមិនតំណឹងទេដូចមិនដែលនឹកឃើញដល់រឿងតំណឹងផងម្ដាយខំបង្កើតកូនមកដូចឆ្លងមហាសាគរថាអត់ទេខ្ញុំមិនដែលនឹកឃើញដល់តំណឹងផងព្រោះខ្ញុំអត់ចាំផងអត់ដឹងម៉ែពើពោះយ៉ាងម៉េចផងវាអត់មានដកនៅក្នុងចិត្តរបស់ខ្ញុំណាបើយើងអង្គុយគិតអាហ្នឹងបានអង្គុយគិតអូយម៉ែគាត់កើតកូនបាក់ណាស់អាហ្នឹងអង្គុយគិតបានប៉ុន្តែចិត្តរបស់យើងដែលដិតតាមវាអត់មែនកន្លែងនោះវាអត់មែនដល់ពេលយើងថ្មិចភ្នែកទៅបងប្អូនជួនកាលជិះកង់ជិះម៉ូតូជិះឡានកាត់កន្លែងហ្នឹងអារូបភាពដែលគាត់មកអង្គុយចាំយើងនៅកណ្ដាលផ្លូវហ្នឹងយើងឃើញកន្លែងដែលគាត់ចាំប៉ុន្តែយើងងាកទៅទឹកភ្នែកចង់ហូរភ្លាមនឹកឃើញតែម៉ែនៅកន្លែងហ្នឹងម៉ែនៅកន្លែងហ្នឹងនៅលើផ្ទះនៅកន្លែងហ្នឹងម៉ែឡើងឈាមនៅកន្លែងហ្នឹងនឹកឃើញរូបភាពនឹងច្បាស់ចែហ្មងរឿងរូបភាពកើតកូននេះណាឆ្លងទលេណាអត់មានឃើញទេអត់មានឃើញតោះសោះវាអត់មានបើគិតទៅអើចេះតែគិតឃើញហើយធម្មតាស្មាទោសយើងជក់អាចប៉ិនប៉ិនកដៃឈឺចង់ងាប់ហើយគាត់កើតកូនមនុស្សឈឺប៉ុណ្ណាគេប្រៀបធៀបណាអើប្រៀបធៀបអញ្ចឹងចេះតែប្រៀបធៀបទៅប៉ិនឲ្យមានអនុស្សាវរីយ៍មែនតើគិតអត់ចេញអត់មានកន្លែងនំផងឯណាគាត់បីបាច់ថែអាសាបញ្ចុកយើងតាំងពីក្មេងថាអត់មានឃើញទេរូបភាពនឹងអញអត់មានឃើញទេក្នុងចិត្តអញអញឃើញតែរូបភាពម៉ែអញអង្គុយនៅលើអាផ្ទះកន្លែងហ្នឹងនឹកឃើញគាត់តាំងពីចំនួនពពតម៉េះកូនទៅកន្លែងណាណាបានរបស់របរបន្តិចវិចថ្នាក់សមាមកវិចមកខ្លាចគេឃើញផងយកមកឲ្យកូនពេលកូនហូបឯងហូបវាឃ្លាននោះហូបកឹបកឹបកឹបភ្លេចមើលម្ដាយងាកទៅមើលម្ដាយគាត់ស្រឡឹងខ្មែរមកយើងឃើញកូនហូបឆ្ងាញ់ភ្នែករបស់គាត់គាត់ឃ្លានណាណាបងប្អូនប៉ុន្តែគាត់សុកចិត្តអត់សួរម៉ែហូបតែថាម៉ែអត់ឃ្លានទេកូនម៉ែឃ្លានទេរូបភាពច្រើនណាស់តែគាត់បណិបណៈជាមួយយើងអារូបភាពហ្នឹងតែវាជាប់ក្នុងសន្តានចិត្តរបស់យើងទៅតាណាបងប្អូនបើបានកូនទៅជាមួយនឹងគាត់សប្បាយចិត្តហើយយើងវាមិនចង់ដើរជាមួយមនុស្សចាស់ព្រោះញ៉ាំមនុស្សចាស់ហ៎ហើយគាត់ចេះចង់ដើរជាមួយយើងបើបានជិះឡានមួយកូនញញឹមខ្ជិបនៅហ្នឹងដល់ពេលរូបភាពហ្នឹងបងប្អូនវាតាក់ទាញចិត្តយើងមែនតើនៅសំណោះនៅអាណិតនៅស្រឡាញ់រូបភាពបែបហ្នឹងដែលធ្វើឲ្យយើងដកនៅក្នុងអារម្មណ៍អញ្ចឹងខ្ញុំសួរខ្លួនឯងថាចុះបើម៉ែអញគ្មានអាហ្នឹងណាសួរថាអញអាណិតស្រឡាញ់ម៉ែនឹកសំណោះម្ដាយដែរហើយចុះឪហ៎ឪគាត់ស្លាប់តាំងពីខ្ញុំអាយុ6ឆ្នាំតាមបន្តិចគ្មានក្នុងចិត្តខ្ញុំផងវាអត់មានហើយគេបង្ខំយើងថាត្រូវដឹងគុណឪត្រូវដឹងគុណឪនឹងដឹងគុណហ្មិចបើចិត្តយើងវាអត់នេះវាអត់មានមនោសញ្ចេតនាហើយចេះតែរុញក្បាលយើងម៉ែឪបង្កើតកូនមកពិបាកវេទនាចេះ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 ហើយចេះតែរុញយើងទៅកន្លែងហ្នឹងវាអត់មានកើតមនោសញ្ចេតនាខ្ញុំចេះតែនឹកក្នុងចិត្តចុះបើម៉ែខ្ញុំអត់បណិបណៈនឹងកូនអត់ស្រឡាញ់កូនបង្កើតមកឲ្យប្រវត្តិចោលសួរថាតើឲ្យខ្ញុំមានចិត្តស្រឡាញ់កន្លែងម៉ែបង្កើតយើងមកម៉ែងូតទឹកឲ្យយើងតើឲ្យខ្ញុំស្រឡាញ់កន្លែងនឹងកើតអត់ខ្ញុំរត់នឹកវាមិនឃើញណារត់នឹកវាមិនឃើញអញ្ចឹងបើម៉ែឪណាខ្វះការចិញ្ចឹមបីបាច់ថែរក្សាកូនដោយចិត្តមេត្តាករុណាណាសួរថាតើម៉ែឪមានគុណបានដែរឬទេបងប្អូនពិចារណាមើលពិចារណាមើលហេឲ្យតែម៉ែបង្កើតកូនមកម៉ែមានគុណខ្ញុំជួយមិនបានទេខ្ញុំជួយមិនបានទេខ្ញុំសូមបដិសេធលើកដៃមុនគេតវ៉ាកុំបចើចបចើម៉ែនឹងខ្លាំងពេកកាលពីបង្កើតបងប្អូនអង្គុយពិចារណាទាំងអស់គ្នាមើលកាលពីបង្កើតកូនមានយើងឯណាមកគោះទ្វារមានយើងឯណាមកគោះទ្វារគាត់ពីអ្នកប្តីប្រពន្ធអង្គុយលើគ្រែហ្នឹងគាត់ទៅចែកគ្នាពីរឿងអីទៅចែកគ្នាពីរឿងយើងគ្មានយើងផងបែរទៅចែកគាត់ទៅចែកពីរឿងគាត់ប្រយ័ត្នចាស់ទៅអត់អាណាចាំណាគាត់ទៅចែកគ្នាហ្នឹងអត់មានយើងជាកម្មវត្ថុក្នុងការទៅចែកទេពីព្រោះមិនមែនយើងមកគោះទ្វារអង្គុយនៅមុខផ្ទះរួចឲ្យគាត់ចូលទៅខាងក្នុងជំនុំគ្នាថាតើយកអាកូនហ្នឹងអត់ទេអត់មានកម្មវត្ថុក្នុងការទៅចែកទេអត់សោះគាត់ទៅចែកគ្នារឿងគាត់ទេណាគាត់ទៅចែកគ្នារឿងគាត់សុខសាន្តតែចែកថាចាស់ទៅប្រយ័ត្នអត់មានកូនចាំគ្មានអាណាកាន់ឆ្អឹងឈឺចាស់ទៅហ្នឹងប្រយ័ត្នគ្មានកូនលើកដាក់ទឹកក្តៅទឹកត្រជាក់អីចេះចុះគាត់គិតអាហ្នឹងមនុស្សស្រីខ្លះផងគាត់ថាបើអត់មានកូនចឹងដូចឆ្កែកបិតកតុយហ្មងទេគាត់គិតរឿងគាត់ទាំងអស់មកចប់រឿងសត្វតែរឿង បងប្អូនហើយគាត់បង្កើតកូនមកសិតតែរឿងគាត់ទាំងអស់ហើយបើម៉ែឪបំពេញកាតព្វកិច្ចត្រឹមតែបង្កើតរួចហើយយកមកធាក់យកមកតបយកមកអត់មានឲ្យរៀនឲ្យសូត្រទេបញ្ជូនកូនទៅធ្វើការនៅរោងចក្រដើម្បីយកមកចិញ្ចឹមខ្លួនអីវ៉ាន់សួរថាតើបងប្អូនរកដឹងគុណម៉ែឪយ៉ាងម៉េចកុំចេះតែបចើបចើម៉ែហើយឪនឹងពេកមើលម៉ែឪមានគុណលុះត្រាតែម៉ែឪបានចិញ្ចឹមបីបាច់ធ្នមថ្នាក់ថែរក្សាកូនណាណាបងប្អូនដោយសេចក្តីស្រឡាញ់ដោយសេចក្តីអាណិតដោយសេចក្តីមេត្តាអានឹងបានគាត់មានគុណបើគាត់ត្រឹមតែបង្កើតបងប្អូនពិចារណាមើលសមត្ថភាពក្នុងការវែកញែកឲ្យដឹងថាស្អីជាស្អីឲ្យដឹងថាស្អីគុណស្អីទោសដើម្បីយើងធ្វើការឆ្លើយតបទៅគាត់វិញឲ្យសមស្របបើគាត់ត្រឹមតែបង្កើតបងប្អូនពិចារណាមើលចុះពេលដែលគាត់បង្កើតតើគាត់និយាយគ្នារឿងអីគាត់និយាយគ្នារឿងគាត់សុទ្ធសាធគ្មានរឿងយើងសោះដល់ពេលបង្កើតរួចមកគាត់អត់ចិញ្ចឹមអត់អីកូនបានធំបន្តិចគាត់បញ្ជូនទៅរោងចក្រគ្មានគិតរឿងកូនរៀនកូនសូត្រអីទេដឹងគាត់និយាយថាម៉េចទេគាត់មានកូនស្រី3នាក់ឥឡូវធ្វើការរោងចក្រមួយខែកូនផ្ញើមកឲ្យម្នាក់20រៀល20រៀលឥឡូវអញធូរម៉ែឪរបៀបហ្នឹងបងប្អូនពិចារណាមើលតើមានគុណត្រង់ណាតាំងពីពេលបង្កើតក៏រឿងគាត់គាត់ចិញ្ចឹមកូនមកវាយផងធាក់ផងអត់មានឲ្យកូនរៀនបញ្ជូនកូនទៅធ្វើការរោងចក្របាក់ទៀតរួចហើយចាំអង្គុយស៊ីលុយកូនហើយលោកទេសនាត្រូវតែដឹងគុណម៉ែទោះបីម៉ែយ៉ាងម៉េចក៏ដោយម៉ែឪនៅតែមានគុណចេះចុះចេះចុះបើគាត់ត្រឹមតែបង្កើតបងប្អូនពិចារណាមើលចុះពេលដែលគាត់បង្កើតតើគាត់និយាយគ្នារឿងអីគាត់និយាយគ្នារឿងគាត់សុទ្ធសាធគ្មានរឿងយើងសោះដល់ពេលបង្កើតរួចមកគាត់អត់ចិញ្ចឹមអត់អីកូនបានធំបន្តិចគាត់បញ្ជូនទៅរោងចក្រគ្មានគិតរឿងកូនរៀនកូនសូត្រអីទេដឹងគាត់និយាយថាម៉េចទេគាត់មានកូនស្រី3នាក់ឥឡូវធ្វើការរោងចក្រមួយខែកូនផ្ញើមកឲ្យម្នាក់20រៀល20រៀលឥឡូវអញធូរម៉ែឪរបៀបហ្នឹងបងប្អូនពិចារណាមើលតើមានគុណត្រង់ណាតាំងពីពេលបង្កើតក៏រឿងគាត់គាត់ចិញ្ចឹមកូនមកវាយផងធាក់ផងអត់មានឲ្យកូនរៀនបញ្ជូនកូនទៅធ្វើការរោងចក្របាក់ទៀតរួចហើយចាំអង្គុយស៊ីលុយកូនហើយលោកទេសនាត្រូវតែដឹងគុណម៉ែទោះបីម៉ែយ៉ាងម៉េចក៏ដោយម៉ែឪនៅតែមានគុណចេះចុះចេះចុះបងប្អូនណាអារឿងយើងឆ្លើយតបទៅវិញអានឹងកុំអានិយាយប៉ិននិយាយពីរឿងគុណសិនគុណនៅម៉ែឪបានធ្វើគុណនៅពេលបង្កើតរឿងរបស់គាត់សុទ្ធស្អាតពេលដែលគាត់កើតយើងរួចហើយគាត់មិនបីបំធ្នមថ្នាក់បំពេញកាតព្វកិច្ចជាមេដាបៃតាឲ្យបានល្អទេគាត់ធ្វើទាំងអស់ដើម្បីតែខ្លួនគាត់ហើយគេថាម៉ែឪមានគុណនេះលោកទេសប្ងៃអញ្ចឹងលោកទេសប្ងៃអញ្ចឹងប៉ិនលោកគ្មានដឹងគុណម៉ែឪទេណាលោកហ្នឹងអត់មានដឹងគុណម៉ែឪប៉ិនចេះតែរៀបរាប់ទៅដើម្បីឲ្យគេចូលលុយណាបងប្អូនយកខួរក្បាលបងប្អូនទៅវែកញែកមើលក្នុងនាមជាមនុស្សណាបងប្អូនយើងមានធម្មសញ្ញាខុសពីដេរឆានយើងវែកញែកមើលតើម៉ែឪដែលបង្កើតកូនណាហើយអត់បានចិញ្ចឹមបីបាច់ខែរក្សាដោយសេចក្តីស្រឡាញ់ដោយសេចក្តីអាណិតហ៊ានបូជាជីវិតដើម្បីការពារសេចក្តីសុខរបស់កូនណាសួរម៉ែឪអញ្ចឹងម៉ែឪមានគុណទេបងប្អូនខ្លួនខ្ញុំផ្ទាល់តែខ្ញុំសំណោះស្រឡាញ់ម្ដាយខ្ញុំសម័យទៅរូបភាពអត់មានរូបភាពណាក្រៅអំពីរូបភាពដែលម៉ែបណិបណៈយើងរូបភាពសម័យម្ដងណាក៏ឃើញតែរូបភាពហ្នឹងព្រោះអត់ឃើញរូបភាពអូយម៉ែហ្នឹងពោពោះប្រហែលខែប្រហែលថ្ងៃប្រហែលថ្ងៃកើតកូនមកខំប្រឹងបីបាច់ថែរក្សាកូនកូនសម្ោចវាមួយលើមិនបានខ្ញុំអត់មាននឹកឃើញអនុស្សាវរីយ៍ហ្នឹងផងព្រោះវាអត់ដឹងបងប្អូននិយាយដោយស្មោះត្រង់បងប្អូននឹកឃើញកន្លែងហ្នឹងដែរអត់មាននឹកឃើញអីទេបើម៉ែឪអត់បានបណិបណៈឲ្យកូនមានមនោសញ្ចេតនារនឹកស្រឡាញ់មិនឃើញហើយចេះតែរុញក្បាលយើងរុញក្បាលយើងអារឿងកូនដឹងគុណឬមិនដឹងគុណយើងជាមនុស្សណាអានឹងជារឿងមួយផ្សេងប៉ុន្តែចាប់ដើមនិយាយពីគុណមេត្តាបៃតាសិនថាមេត្តាបៃតាមានគុណនោះកុំឲ្យឡើងចាងពេកបងប្អូនពិចារណាមើលមានពេលខ្លះម៉ែឪបង្កើតរួចមកហើយយកមកចោលអត់មានស្រឡាញ់អីបន្តិចសោះម្ដាយមីងយើងអត់បង្កើតយើងសោះគាត់យកយើងទៅចិញ្ចឹមបីបាច់ថែរក្សាស្រឡាញ់យើងទុកដូចកូនថ្លឹងមើលបងប្អូនថ្លឹងមើលអ្នកណាមានគុណជាងយើងជាមនុស្សយកក្បាលទៅវែកញែកមើលគាត់តែបង្កើតកូនហ្នឹងមានគុណប្រពុតលោកប្រាប់ថាកំណើតជាទុកតែនិយាយពីរឿងគុណគុណគុណខ្លាំងពេកហៅមកនិយាយគ្នាសារជាថ្មីខ្ញុំមកពីកន្លែងណាយកខ្ញុំទៅដាក់កន្លែងនោះវិញខ្ញុំអត់មានចង់មកទេណាបង្កើតខ្ញុំមកក៏បង្កើតមកទៀតតែគុណគុណអត់ឈប់វិញអត់មានបីបាច់ថែរក្សាអត់មានបំពេញកាតព្វកិច្ចរបស់មេដាបៃតាឲ្យបានល្អក្រោយពេលបង្កើតកូនរួចហើយអង្គុយតែពីទាគុណដល់ពេលម្ដាយមីងយើងគាត់អត់មានបង្កើតយើងមកប្រពន្ធលោកថាកំណើតជាទុកហើយគាត់បង្កើតកំណើតឲ្យយើងបើគុំតែមានយើងមកមានអីមានទុកគាត់បង្កើតទុកឲ្យយើងរួចហើយម្ដាយមីងយើងយកទៅចិញ្ចឹមបីបាច់ថែរក្សាសួរតែពីរអ្នកនឹងពីណាមានគុណជាងបងប្អូនចាណាមើលចិញ្ចឹមកូនអ្នកដតីមិនងាយមានចិត្តចិញ្ចឹមកូនអ្នកដតីអ្នកខ្លះមិនបានម្ដាយមីងផងសាច់ដតីក្រៅនោះឃើញក្រុមគ្រួសារហ្នឹងពិបាកពេកយកទៅចិញ្ចឹមស្រឡាញ់ដូចកូនដូចក្រុមគ្រួសារបងប្អូនមើលទឹកចិត្តរបស់គេមើលថ្លឹងជាមួយទឹកចិត្តម្ដាយដែលបង្កើតកូនមើលតើពីណាទឹកចិត្តខ្លាំងជាងនេះគុណស្រ័យគឺនៅត្រង់កន្លែងទឹកចិត្តហ្នឹងហើយចុះបើម៉ែឪបង្កើតកូន មកបង្កើតរបៀបប្រពៃណីទំនៀមទម្លាប់ហ្នឹងគាត់ចេះតែបង្កើតកើតមកគាត់មិនដឹងរឿងអីប៉ុណ្ណឹងគាត់ចេះតែបង្កើតតាមទំនៀមទម្លាប់ប្រពៃណីគាត់មករួចហើយគាត់អត់បានស្រឡាញ់កូនផងអ្នកដតីឃើញស្រឡាញ់អាណិតយកទៅចិញ្ចឹមទៅសួរប្រសងមើលពីរអ្នកនឹងពីណាមានគុណជាងម៉ែមានគុណជាងព្រោះម៉ែឲ្យកំណើតម៉ែឲ្យកំណើតទុកហ្នឹងមានកំណើតមានទុកណាជីវិតជាទុកណានិយាយអញ្ចឹងប្រសងហ្នឹងស្មាតោខួប្រកេះខួប្រកេះរបស់លោកនេះបែងចែកគុណនឹងទោសមិនបានដាច់ស្រេចទេអញ្ចឹងអត់មនុស្សគេលែងចង់ធ្វើល្អគេជាអ្នកដតីមិនងាយចិញ្ចឹមទេណាបងប្អូនកូនអ្នកដតីស្រឡាញ់ដូចកូនខ្លួនឯងមិនងាយធ្វើបានទេណាមិនងាយធ្វើបានទេកូនខ្លួនឯងអ្នកខ្លះមិនស្រឡាញ់ផងគេអ្នកដតីចិញ្ចឹមបីបាច់ថែរក្សាបានទឹកចិត្តរបស់គេប៉ុណ្ណាគុណធំណាស់ធំជាងម៉ែឪបង្កើតកូនទៅទៀតម៉ែឪបង្កើតកូនម៉ែឪខ្លះបង្កើតតាមប្រពៃណីទំនៀមទម្លាប់ទេគាត់មិនបានគិតអីទេប៉ុន្តែអ្នកដតីគេយកយើងទៅចិញ្ចឹមឲ្យសាច់អ្នកដតីគេចិញ្ចឹមយើងបានបងប្អូនបែងចែកគុណនឹងទោសឲ្យដាច់ពីគ្នាមកឲ្យដឹងថាស្អីជាស្អីសមត្ថភាពក្នុងការវែកញែកគុណទោសខ្ញុំគ្រឹតយូរហើយប្រសងទេសនារឿងគុណមេត្តាបិតាខ្ញុំគ្រឹតយូរហើយឲ្យម៉ែឪនឹងឡើងចាងសពបែបសពយ៉ាងបង្កើតកូនមកឲ្យយកកូនទៅធ្វើការរោងចក្រហើយដើរអួតប្រាប់គេពីភូមិមួយទៅភូមិមួយឲ្យតែអង្គុយកន្លែងហ្នឹងអញមិនសូវពិបាកទេសប្តាហ៍ថ្ងៃកូនមួយនឹកផ្ញើ20 រៀលអួតប្រាប់គេទៅទៀតហាកូននោះដេបែកញើសឲ្យលហាមមិនដឹងថាកូននោះស៊ីបាយមិនបាយទឹកមិនទឹកទៅធ្វើការមើលមើលគេធ្វើបាបប៉ុណ្ណាអត់មានគិតអត់មានអសរដល់កូននេះបន្តិចគាត់អង្គុយចាំបឺតចាំជក់ម្ដាយអញ្ចឹងមានគុណអត់បងប្អូនយ៉ាងណាមានគុណអត់កុំអាននិយាយពីរឿងការតបស្នងរបស់យើងកុំអាននិយាយពីម្ខាងសិនបែងចែកគុណនឹងទោសឲ្យដាច់ពីគ្នាបើម៉ែឪបង្កើតយើងមករួចហើយមិនបានផ្ដល់នៅសេចក្តីស្រឡាញ់មេត្តាករុណាទោះបីជាគាត់មានលទ្ធភាពប៉ុណ្ណាយើងមិនបខំគាត់ទេយើងមិនតម្រូវគាត់ទេប៉ុន្តែសំខាន់គឺទឹកចិត្តរបស់គាត់បើគាត់មានទឹកចិត្តហើយទោះបីគាត់ក្រប៉ុណ្ណាក៏ដោយបងប្អូនគាត់អានីលលើផែនដីក៏អស់លទ្ធភាពដើម្បីសន្តោសមេត្តាករុណាចំពោះកូនមិនថាតោះតែម៉ែឪនឹងទិញអីវ៉ែវ៉ាន់ឲ្យយើងច្រើនមិនមែនចឹងទេទឹកចិត្តរបស់មេត្តាបិតាយើងមើលដឹងតាបើគាត់ក្រប៉ុន្តែគាត់មានទឹកចិត្តខ្លាំងគាត់អានីលដល់តំណក់ឈាមចុងក្រោយមុំតែគាត់ឲ្យកូនគាត់ឈប់រៀនមួយមួយគាត់វេទនាក្នុងផ្លូវចិត្តរបស់គាត់ណានេះយើងគោរពគោរពទឹកចិត្តអញ្ចឹងនឹងគេហៅគុណគុណណាគឺជាគុណធម៌ដែលដុះក្នុងចិត្តហើយចុះបើបង្កើតកូនមកណាមានគុណធម៌ស្អីនៅក្នុងចិត្តបើគាត់អត់មានមេត្តាស្រឡាញ់អាណិតអាសូរប៉ុណ្ណាមានគុណត្រង់ណាយើងជាមនុស្សមានធម៌សញ្ញាខុសពីដេរឆានត្រូវបែងចែកគុណនឹងទោសឲ្យដាច់ចេញពីគ្នានេះនិយាយអំពីខាងមេត្តាបិតាដើម្បីបែងចែកថាតើមេត្តាបិតាមានគុណឬអត់តាមការវិភាគរបស់ខួរក្បាលខ្ញុំណាបងប្អូនខ្ញុំថាបើគាត់បង្កើតហើយគាត់អត់បានបំពេញកាតព្វកិច្ចក្រោយពេលកើតហ្នឹងឲ្យសមជាមេត្តាបិតាល្អណាម៉ែឪដែលពិតជាមានមេត្តាករុណាហួសពីស្រឡាញ់ដើម្បីអញណាបងប្អូនគឺគាត់ស្រឡាញ់កូនលើសជីវិតរបស់គាត់បើមានចោរហ្នឹងណាមកប្លន់ផ្ទះគាត់ហើយគេថាពីរនាក់ហ្នឹងបាញ់មួយបើម្ដាយពិតជាស្រឡាញ់កូនមែនណាគាត់សុខចិត្តស្លាប់ជំនួសកូននេះអាហ្នឹងគឺសេចក្តីស្រឡាញ់ហួសពីដើម្បីអញហើយពីព្រោះបើស្រឡាញ់ដើម្បីអញបងប្អូនដូចយើងស្រឡាញ់ឡានស្រឡាញ់ម៉ូតូអញ្ចឹងស្រឡាញ់ដើម្បីអញបើចោលមកប្លន់ណាហើយយកឡានយកទៅយកម៉ូតូយកទៅទុកអញពីព្រោះអាហ្នឹងស្រឡាញ់ដើម្បីអញប៉ុន្តែបើសិនណាជាចោលមកប្លន់ណាគាត់ហ៊ានឲ្យគេបាញ់គាត់ដើម្បីទុកកូនគាត់ណាអាហ្នឹងហួសពីស្រឡាញ់ដើម្បីអញហើយនេះត្រង់ហ្នឹងតែម៉ែឪមានគុណម៉ែឪមានគុណនៅត្រង់ហ្នឹងគឺគាត់ស្រឡាញ់យើងក្រោយពេលយើងកើតមកហ្នឹងគឺស្រឡាញ់ហួសពីដើម្បីអញពេលមានបញ្ហាអីគាត់ស៊ូចេញមុខការពារកូនរបស់គាត់ទោះបីជាគាត់មានគ្រោះថ្នាក់ដល់កម្រិតណាក៏ដោយអាហ្នឹងគេហៅស្រឡាញ់ហួសពីដើម្បីអញហើយមេត្តាដែលបានបំពេញកាតព្វកិច្ចបែបហ្នឹងទោះបីជាគាត់មិនបានបញ្ចេញទ្រព្យសម្បត្តិរបស់គាត់ឧទាហរណ៍ថាគាត់ក្រមកជួយកូនឲ្យបានដិតដល់ប៉ុន្តែទឹកចិត្តរបស់គាត់មានហ្នឹងមេត្តាមានគុណហើយកន្លែងហ្នឹងគឺមានគុណណាច្បាស់ហើយប្រកាសជាមានគុណហើយពីព្រោះគុណគឺអ្វីអ្វីដែលជាគុណធម៌ស្អិតក្នុងចិត្តមិនមែនគ្រាន់តែបង្កើតកូនមកប៉ុន្តែក្នុងចិត្តរបស់គាត់ផ្សេងណាអត់បានបំពេញកាតព្វកិច្ចរបស់គាត់ដែលហូបចេញពីសន្តានចិត្តដែលស្រឡាញ់មេត្តាអាណិតអាសូរកូនជាងខ្លួនឯងបើមិនបានបំពេញកាតព្វកិច្ចបែបហ្នឹងផងបងប្អូនសួរតែមានគុណយ៉ាងម៉េចទៅកើតអានេះយើងវែកញែកខាងមេត្តាបិតាថាតើមេត្តាបិតាមានគុណនៅត្រង់ណាកុំឲ្យគាត់ឡើងចាងពេកលោកទេសនាថ្ងៃឡើងចាងណាបង្កើតកូនមកក៏វត្តចោលក្នុងផែនដីក៏ម៉ែអើយមានគុណណាលោកទេសតែអញ្ចឹងរាល់ថ្ងៃណាខ្ញុំជួយមិនបានទេរឿងហ្នឹងពីព្រោះខ្ញុំស្ទង់ខ្លួនឯងហ្មងតើអញស្រឡាញ់ម៉ែរឿងអីហ៎បិទភ្នែក100ដងទៅទៀតក៏ដោយអនុស្សាវរីយ៍ដែលនៅជាប់ក្នុងខួរក្បាលអ្វីអ្វីដែលជាសកម្មភាពដែលគាត់បណិបណៈមួយយើងដែលគាត់ការពារយើងដែលគាត់ថែរក្សាយើងដែលគាត់យកចិត្តទុកដាក់នៅយើងអាសកម្មភាពបែបហ្នឹងបងប្អូនលុបអត់បានហ្មងនឹកឃើញតាមម្ដាយពេលណានឹកឃើញសកម្មភាពហ្នឹងកើតមានតែហ្មងហើយចុះបើម៉ែឪមួយដែលអត់បានបំពេញកាតព្វកិច្ចអញ្ចឹងសួរថាតើរុញក្បាលកូនឲ្យថាម៉ែឪមានគុណម៉ែឪមានគុណតើយើងគួរប្រាប់ថានឹងជាគុណរបស់មេត្តាបិតាដែរឬទេ គ្រាន់តែបង្កើតហ្នឹងមានគុណពីព្រោះពេលបង្កើតគាត់និយាយតែរឿងគាត់ឥឡូវចប់រឿងគាត់ឥឡូវនិយាយពីរឿងយើងវិញបើម៉ែឪអត់មានគុណក៏ដោយមានគុណក៏ដោយតើកូនគួរធ្វើម៉េចក្នុងនាមជាមនុស្សណាបងប្អូនមានខួរក្បាលបែងចែកគុណនិងទោសឲ្យដាច់ចេញពីគ្នារឿងម៉ែឪគាត់បង្កើតយើងមកហើយគាត់បានចិញ្ចឹមយើងឬមិនបានចិញ្ចឹមយើងអានឹងជារឿងរបស់គាត់ជារឿងរបស់គាត់ប៉ុន្តែក្នុងនាមយើងជាមនុស្សយើងមិនមែនជាដេរឆានទេទោះបីគាត់គ្មានគុណក៏ដោយប៉ុន្តែយើងត្រូវតែចិញ្ចឹមត្រូវតែបីបាច់អានឹងជាគុណធម៌របស់យើងម៉ែឪគ្មានគុណធម៌ពិតប្រាកដមែនប៉ុន្តែកូនមានគុណធម៌ណាម៉ែឪបង្កើតមកគឺរឿងខ្លួនគាត់សុទ្ធបង្កើតមកហើយអត់មានគិតគូរដល់យើងទៀតប៉ុន្តែកូននឹងនៅតែស្រឡាញ់នៅតែគោរពមេត្តាបិតាអានឹងជាគុណធម៌របស់កូនណាជាគុណធម៌របស់កូនយើងជាមនុស្សណាបងប្អូនយើងមិនមែនដេរឆានទេទោះបីម៉ែឪគ្មានគុណលើយើងក៏ដោយគាត់បង្កើតយើងមកចោលក៏ដោយក្នុងនាមយើងជាមនុស្សហ៎បងប្អូនបើយើងអាចធ្វើដល់កម្រិតនឹងបានណាបងប្អូនគុណធម៌របស់កូនខ្លាំងណាម៉ែឪធឺរបៀបមិនក៏ដោយកូននឹងនៅតែស្រឡាញ់ម្ដាយគោរពម្ដាយប៉ុន្តែវាដឹងណាវាបែងចែកគុណនឹងទោសដាច់ចេញពីគ្នាណាវាដឹងថាម៉ែវាគ្មានគុណលើវាទេវាដឹងដែលខ្ញុំជំទាស់ប្រសំគឺជំទាស់ត្រង់ថាគាត់និយាយថាម៉ែមានគុណតែម៉ែគ្រាន់តែបង្កើតកូនមកឲ្យបោះចោលក្នុងផែនដីរហូតដល់កូនខ្លះសួរថាម៉ែខ្លះលក់កូនទៀតធ្វើសិខូចតើមានគុណអត់ប្រសំថាមានគុណទៀតខ្ញុំទទួលមិនបានទេរឿងមានគុណប៉ុន្តែមិនមែនថាឲ្យកូននឹងដាច់ចិត្តពីមេត្តាបិតាមិនមែនចឹងទេទោះបីជាមេត្តាបិតាជាស្អីក៏ដោយធ្វើមិនចំពោះយើងក៏ដោយយើងជាកូនណាដែលយើងតបស្នងសងគុណដែលយើងធ្វើល្អចំពោះមេត្តាបិតាអានេះជាគុណធម៌របស់យើងផ្ទាល់កូនណាបងប្អូនជាទូទៅដឹងគុណមេត្តាបិតាតែមេត្តាបិតាស្រឡាញ់កូនណាធ្វើឲ្យកូនមានអនុស្សាវរីយ៍ទេកូនច្រើនតែធ្វើបានក្នុងកម្រិតហ្នឹងប៉ុន្តែបើម៉ែឪអត់ស្រឡាញ់កូនណាកូនភាគច្រើនណាអត់សូវស្រឡាញ់មេត្តាបិតាទេណែអាកូនតែមេត្តាបិតាអត់ស្រឡាញ់រួចហើយវាស្រឡាញ់វាគោរពម៉ែឪទៀតណាអាកូននឹងខ្លាំងមែនតើហ្មងគុណធម៌ផ្ទាល់របស់អាកូននឹងមិនមែនជាការតម្រូវទេមិនថាម៉ែឪធ្វើយ៉ាងម៉េចក៏ដោយក៏ម៉ែឪមានគុណដែរហើយត្រូវតែសងមិនមែនចឹងទេម៉ែឪគឺគ្មានគុណទេក្នុងករណីដែលបង្កើតមកហើយអត់ចិញ្ចឹមអត់បីបាច់អត់ស្រឡាញ់កូនលើសពីជីវិតរបស់ខ្លួនទេម៉ែឪគ្មានគុណទេអានឹងគេហៅស្រឡាញ់ដើម្បីអញប៉ុន្តែក្នុងនាមយើងជាកូនទោះបីគាត់យ៉ាងម៉េចក៏ដោយយើងនៅតែធ្វើល្អបំពេញកាតព្វកិច្ចជាកូនល្អនេះជាគុណធម៌របស់យើងដូចខ្ញុំនិយាយខាងដើមចឹងជាទូទៅកូនអាចធ្វើល្អចំពោះមេត្តាបិតាភាគច្រើនតែមេត្តាបិតាដែលបានធ្វើល្អចំពោះកូនឲ្យកូនកើតអនុស្សាវរីយ៍ទេកូនប្រភេទហ្នឹងមិនទាន់មានគុណធម៌ខ្ពស់ទេកូនមានគុណធម៌ខ្ពស់ម៉ែឪកបល់កាច់កបល់យកតែហ្មងលក់កូនទៅទៀតណាកូននៅតែដឹងគុណចឹងប៉ុន្តែវាដឹងដឹងថាម៉ែវាគ្មានគុណទេប៉ុន្តែវានៅតែធ្វើល្អចំពោះមេត្តាបិតារបស់វាចឹងកូនចឹងកូនអស្ចារ្យហ្មងបងប្អូនដោយព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាធ្វើគុណចំពោះអ្នកដែលមានគុណលើយើងស្រួលធ្វើទេពីព្រោះគេមានគុណលើយើងអញ្ចឹងគេមករកពឹងអីយើងវិញយើងធ្វើទៅគេស្រួលទេធ្វើគុណចំពោះអ្នកដែលមានគុណលើយើងស្រួលទេធ្វើគុណចំពោះអ្នកដែលមិនដែលធ្វើគុណលើយើងបាក់បន្តិចអត់ដែលធ្វើគុណអីលើយើងសោះរួចហើយតែគេមករកពឹងអីយើងណាយើងអាចជួយគេបានណាមនុស្សអញ្ចឹងគុណធម៌ខ្ពស់បន្តិចហើយចិត្តល្អបន្តិចហើយណែមនុស្សខ្លាំងជាងគេបំផុតធ្វើគុណជាមួយសត្រូវបានសត្រូវសោះហ្នឹងកន្លែងណាដែលគាត់អាចជួយបានគាត់ជួយមនុស្សអញ្ចឹងណាគុណធម៌កំពូលងាយធ្វើបានទេទាំងយើងទាំងគេងាយធ្វើបានទេនេះអាកូនគឺចឹងដែរវាធ្វើល្អចំពោះមេត្តាបិតាភាគច្រើនតែមេត្តាបិតាដែលស្រឡាញ់កូនប៉ុន្តែមេត្តាបិតាដែលអត់ស្រឡាញ់កូនអត់បានបំពេញកាតព្វកិច្ចល្អចំពោះកូនហើយកូនវានៅតែធ្វើល្អចំពោះមេត្តាបិតាទៀតកូនរបៀបហ្នឹងបងប្អូនគុណធម៌វាខ្ពស់ណាស់ហើយយើងជាមនុស្សខុសពីដេរឆាននៅត្រង់គុណធម៌ហ្នឹងដើម្បីឲ្យមានគុណធម៌ដើម្បីឲ្យយើងឆ្លើយតបឲ្យបានសមស្របសមត្ថភាពក្នុងការវែកញែករបស់ខួរក្បាលនេះហើយសប្ងៃអ្នកទេសនាអត់អញ្ចឹងម៉ែឪធ្វើយ៉ាងម៉េចក៏ដោយបចោចបចោម៉ែឪនឹងបដ ாய் ម៉ែឪយ៉ាងម៉េចក៏ដោយក៏គាត់ថាម៉ែឪនឹងមានគុណម៉ែឪនឹងមានគុណអើម៉ែឪកើតកូនមកខ្ញុំអាយុ8 10មិនទាន់ទេលក់យកលុយទៅបាត់ហើយតើមានគុណទេម៉ែឪយើងនៅតែមានគុណចេះចុះខ្ញុំថាលោកនេះដឹងតែទេសនាផ្ដល់មូលដ្ឋានក្នុងការពិចារណាឲ្យគេយ៉ាងម៉េចបើខួរក្បាលលោកអត់វែកញែកគុណនឹងទោសបានផងក្នុងនាមជាមនុស្សណាបងប្អូនសំខាន់ណាស់អាការវែកញែកឲ្យដឹងថាស្អីជាស្អីឲ្យដឹងថាស្អីគុណស្អីទោសដើម្បីធ្វើប្រតិកម្មឆ្លើយតបទៅវិញឲ្យសមស្របយើងជាមនុស្សខុសពីដេរឆានត្រង់សមត្ថភាពក្នុងការវែកញែកហ្នឹងណា។